ជម្រាបសួរដល់លោកគ្រូអ្នកគ្រូបងប្អូនទាំងអស់គ្នាដោយក្តីស្រឡាញ់ក្នុងនាមព្រះយេស៊ូវគ្រីស្ទខ្ញុំបាទឈ្មោះហេងសំបូក៏ជាគ្រូគង្វាលនៅក្នុងក្រុមជំនុំនៃគ្រឹះបរិស័ទដំណឹងល្អខ្មែរហើយខ្ញុំពិតជាមានអំណរមែនទែនក្នុងការដែលបានរួមចំណែកបម្រើព្រះជាមួយនឹងលោកគ្រូអ្នកគ្រូនិងក្រុមជំនុំទាំងអស់គ្នាក្នុងវេលាព្រឹកនេះបន្ថែមទៀតថ្ងៃនេះខ្ញុំនឹងមានសេចក្តីអធិប្បាយមួយដែលមានចំណងជើងថាស្រឡាញ់ព្រះនិងស្រឡាញ់អ្នកជិតខាងអត្ថបទព្រះគម្ពីរដែលខ្ញុំនឹងលើកយកមកអធិប្បាយនៅក្នុងវេលាព្រឹកនេះគឺលូកាចំពោះ10ពីខ25ដល់ខ37មុននឹងចូលដល់សេចក្តីអធិប្បាយជាមួយនឹងគ្នានោះខ្ញុំចង់នាំអស់លោកអ្នកបងប្អូនទាំងអស់គ្នាបានអធិដ្ឋានជាមួយនឹងខ្ញុំសិនអព្រះបិតានិយាយខ្ញុំដែលគង់នៅស្ថានសួគ៌អើយសូមឲ្យព្រះវិញ្ញាណទ្រង់បានដឹកនាំការដែលទូបង្គំបានថ្វាយបង្គំទ្រង់នៅវេលាព្រឹកនេះដែរនៅពេលដែលទូបង្គំបានរៀនព្រះបន្ទូលទ្រង់សូមព្រះបន្ទូលនៃព្រះបានក្រើនរំលឹកទូបង្គំជានិច្ចហើយនឹងបង្ហាត់បង្រៀនទូបង្គំឲ្យបម្រើព្រះអង្គដោយអំណរសំរុំចំណាយឲ្យទូបង្គំបានបំពេញបេសកកម្មនៅផែនដីនេះហើយនឹងនាំដំណឹងល្អនៃព្រះយេស៊ូវគ្រីស្ទទៅដល់អស់ទាំងមនុស្សផងព្រះម្ចាស់អើយសូមដឹកនាំនិងថែទាំរាជរបស់ព្រះអង្គទាំងនគរទាំងផែនដីទាំងមូលឲ្យគេបានកោតខ្លាចឲ្យគេបានប្រកាសពីព្រះនាមទ្រង់ហើយឲ្យគេបានរួមចំណាយក្នុងការបម្រើព្រះអង្គព្រះម្ចាស់អើយទូបង្គំសូមអធិដ្ឋានថ្វាយការថ្វាយបង្គំទ្រង់នៅក្នុងវេលាព្រឹកនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែននៅពេលដែលលោកគ្រូអ្នកគ្រូបានចូលរួមថ្វាយបង្គំព្រះយើងតែងតែនឹកឃើញអំពីពេលវេលាដែលល្អបំផុតគឺជាពេលវេលាដែលយើងប្រកបគ្នាគឺជាពេលវេលាដែលយើងនឹងជួបគ្នាគឺជាពេលវេលាដែលមានតម្លៃអាត្មានេះអ្នកបងប្អូនលោកគ្រូអ្នកគ្រូកំពុងតែថ្វាយបង្គំព្រះអង្គតែអាត្មានេះដែរមនុស្សជាច្រើនគេកំពុងតែប្រកបរបរចិញ្ចឹមជីវិតរបស់គេដែលមានជីវិតរស់នៅខុសប្លែកអំពីគ្នាគ្រីស្ទបរិស័ទមានជីវិតរស់នៅគឺធ្វើការងារព្រះអង្គក្រៅពីការដែលបំពេញការងារចិញ្ចឹមជីវិតគ្រឹះបរិស័ទបានយកចិត្តទុកដាក់ក្នុងការដែលថ្វាយបង្គំព្រះបានជាវេលាព្រឹកនេះគ្រប់ទាំងគ្រឹះបរិស័ទគ្រប់ទាំងក្រុមជំនុំគេបានលុតជង្គង់ហើយនឹងអោនក្រាបសរសើរដំកើងព្រះអង្គនាំនៅអ្វីដែលជាកិច្ចការរបស់គេបានបំពេញក្នុងរយៈពេលជាច្រើនថ្ងៃកន្លងមកនេះមកសរសើរដំកើងដល់ព្រះខ្ញុំចង់ឲ្យអរអ្នកបងប្អូនទាំងអស់គ្នាបានចូលមកក្នុងសេចក្តីអធិប្បាយពេញម្ដងក្នុងលូកាជំពូក10ពីខ25ដល់ខ37មុននឹងអានមុននឹងរៀនសូមបានផ្ទៀងផ្ទាត់ព្រះបន្ទូលនេះជាមួយនឹងគ្នានៅគ្រានោះមានអ្នកប្រាជ្ញច្បាប់ម្នាក់ឈរឡើងទូលលបងទ្រង់ថាលោកគ្រូតើត្រូវឲ្យខ្ញុំធ្វើដោយម្ដេចដើម្បីឲ្យបានជីវិតអកលជានិច្ចទ្រង់មានព្រះបន្ទូលឆ្លើយថាក្នុងក្រឹត្យវិន័យតើមានកត់ទុកយ៉ាងដោយម្ដេចខ្លះតើអ្នកមើលយល់ដោយម្ដេចអ្នកនោះទូលថាឯងត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះអ្នកឯងអស់អំពីចិត្តអស់អំពីប្រលឹងអស់អំពីកម្លាំងហើយអស់អំពីគំនិតអ្នកឯងព្រមទាំងអ្នកជិតខាងដោយខ្លួនឯងដែរទ្រង់មានព្រះបន្ទូលតបថាអ្នកបានឆ្លើយត្រូវហើយចូលអ្នកធ្វើដូច្នោះចុះនោះអ្នកនឹងរស់នៅពិតតែអ្នកនោះចង់សម្ដែងខ្លួនជាអ្នកសុចរិតក៏ទូលសួរទៀតថាតើអ្នកណាជាអ្នកជិតខាងខ្ញុំព្រះយេស៊ូវមានព្រះបន្ទូលថាមានមនុស្សម្នាក់កំពុងធ្វើដំណើរពីក្រុងយេរូសាឡិមចុះទៅឯក្រុងយេរីកូក៏ធ្លាក់ខ្លួនទៅក្នុងកណ្ដាប់ដៃនៃពួកចោរវាប្លន់គាត់ព្រមទាំងវាយឲ្យត្រូវរបួសរួចចេញបាត់ទៅចោរគាត់ឲ្យទ្រាំនៅជួនជាមានសង្ឃមួយអង្គចុះមកតាមផ្លូវនោះការបានឃើញគាត់នោះក៏វៀងតាមមកខាងហោះទៅមានពលលេវីម្នាក់មកដល់កន្លែងនោះដែរការបានឃើញហើយក៏វៀងតាមមកខាងហោះទៅទៀតតែមានសាសសម្មារីម្នាក់ដើរដំណើរមកដល់ការបានឃើញហើយនោះក៏មានចិត្តក្រួលអាណិតដល់គាត់ទើបចូលទៅរុំរបួសឲ្យព្រមទាំងយកប្រេងនិងស្រាចាក់លាបរួចលើកដាក់លើសត្វជំនិះរបស់ខ្លួនដឹកនាំទៅឯផ្ទះសំណាក់ថែទាំរក្សាគាត់ស្អីឡើងការគាត់រៀបនឹងចេញទៅនោះក៏យកប្រាក់4កាក់ហុចដល់ម្ចាស់ផ្ទះនោះដោយប្រាប់ថាចូលថែរក្សាអ្នកនេះផងបើជួនជាអ្នកចាយលើសពីនេះទៅនោះដល់ខ្ញុំមកវិញខ្ញុំនឹងសងអ្នកដូច្នេះក្នុង3អ្នកនោះតើអ្នកស្មានថាអ្នកណាជាអ្នកចិត្តខាងនឹងមនុស្សដែលធ្លាក់ក្នុងកណ្ដាប់ដៃនៃពួកចោរនោះអ្នកនោះឆ្លើយថាគឺអ្នកមួយដែលមានចិត្តអាណិតដល់គាត់នោះឯងដូច្នេះព្រះយេស៊ូវមានព្រះបន្ទូលថាទៅចុះចូលអ្នកប្រព្រឹត្តបែបយ៉ាងដូច្នោះដែរខ្ញុំបានបែងចែកនៅក្នុងផ្ទៃរឿងនេះជាពីរផ្នែកផ្នែកទី1នោះគឺ
ពីខ25ដល់ខ28នៅក្នុងខ25គឺមានបុរសម្នាក់ដែលគាត់ជាអ្នកប្រាជ្ញច្បាប់គាត់បានទូលលបងព្រះយេស៊ូវគ្រីស្ទក្នុងគំនិតខាងក្នុងរបស់គាត់ចិត្តខាងក្នុងរបស់គាត់គឺគាត់ចង់លបងព្រះយេស៊ូវគ្រីស្ទការលបងព្រះយេស៊ូវគ្រីស្ទដែលគាត់ចោទជាសំណួរមួយសំណួរដែលគាត់សួរនោះគឺតើត្រូវឲ្យខ្ញុំធ្វើដូចម្តេចដើម្បីឲ្យបានជីវិតអកលជានិច្ចនៅពេលនោះដែរព្រះយេស៊ូវគ្រីស្ទទ្រង់ក៏បានឆ្លើយទៅបុរសដែលជាអ្នកប្រាជ្ញច្បាប់នោះថាក្នុងក្រឹត្យវិន័យតើមានកត់យ៉ាងដូចម្តេចខ្លះតើអ្នកមើលយល់ដូចម្តេចអ្នកប្រាជ្ញច្បាប់នោះក៏ឆ្លើយឡើងថាឯងត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះនៃឯងអស់អំពីចិត្តអស់អំពីព្រលឹងអស់អំពីកម្លាំងហើយអស់អំពីគំនិតឯងព្រមទាំងអ្នកចិត្តខាងដោយខ្លួនឯងដែរទ្រង់មានព្រះបន្ទូលតបថាឆ្លើយត្រូវហើយចូលអ្នកនឹងរស់ចូលអ្នកធ្វើដូច្នោះនោះអ្នកនឹងរស់នៅពិតដូច្នេះយើងឃើញថានៅពេលដែលគាត់ចោទជាសំណួរទៅដល់ព្រះយេស៊ូវគ្រីស្ទគឺជាសំណួរមួយដែលមានន័យគឺជាសំណួរមួយដែលតាក់ទងជាមួយនឹងជីវិតគឺជាសំណួរមួយដែលមានតម្លៃមែនទែនសម្បីតែមនុស្សចំនួនឥឡូវនេះក៏គេកំពុងតែយកចិត្តទុកដាក់ចំពោះសំណួរមួយនេះតើធ្វើដូចម្តេចដើម្បីបានជីវិតអកលមុននឹងចូលដល់ក្នុងសេចក្តីបកស្រាយខ្ញុំចង់នាំអរបងប្អូនបានមើលទៅលើពាក្យមួយចំនួនដែរអ្នកប្រាជ្ញច្បាប់អ្នកប្រាជ្ញច្បាប់គឺជាអ្នកណាអ្នកប្រាជ្ញច្បាប់គឺជាអ្នកដែលបង្រៀនហើយនឹងបកស្រាយនៅច្បាប់នៃលោកម៉ូសេគឺជាអ្នកដែលពន្យល់គឺជាអ្នកដែលបង្ហាត់បង្រៀនដោយយកច្បាប់របស់លោកម៉ូសេមកនេះជាអ្នកប្រាជ្ញច្បាប់អញ្ចឹងអ្នកប្រាជ្ញច្បាប់នេះគាត់ជាអ្នកដែលមានជំនាញហើយគាត់បានលើកយកសេចក្តីមួយនេះមកចោទសួរដល់ព្រះយេស៊ូវគ្រីស្ទសំណួរដែលគាត់ចោទសួរនោះគឺជាចំណុចដែលតាក់ទងជាមួយនឹងជីវិតមិនមែនជាជីវិតដែលនៅផែនដីប៉ុន្តែគឺជាជីវិតមួយដែលអកលជានិច្ចតើជីវិតអកលគឺជាអ្វីជីវិតអកលគឺជាជីវិតមួយដែលមិនដែលមានទីបញ្ចប់គឺជាជីវិតមួយដែលស្ថិតស្ថេរជានិច្ចដូច្នេះអ្នកប្រាជ្ញច្បាប់នោះគាត់ចង់បានជីវិតមួយដែលស្ថិតស្ថេរជានិច្ចគឺជាជីវិតដែលពុំមានទីបញ្ចប់នៅផែនដីនេះថ្ងៃណាមួយមនុស្សគ្រប់រូបគ្រប់គ្នានឹងដើរទៅរកជីវិតនៃទីបញ្ចប់នឹងមានជីវិតចង់បញ្ចប់គឺលាចាកពីផែនដីនេះទៅប៉ុន្តែនៅពេលដែលលាចាកពីផែនដីនេះទៅនឹងហើយដែលគេហៅថាជីវិតដែលមានទីបញ្ចប់អ្នកប្រាជ្ញច្បាប់គាត់កំពុងតែសួរព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យគាត់អាចនឹងដឹងថាតើមានជីវិតអកលនោះជាយ៉ាងដូចម្តេចហើយគាត់ក៏ចង់ទទួលយកជីវិតអកលនោះផងដែររបៀបនៃការទទួលយកតែខាងក្នុងនៃគំនិតរបស់គាត់គឺគាត់ចង់លបងលោព្រះយេស៊ូវគ្រីស្ទទីមួយទៀតតកតងជាមួយនឹងក្រឹត្យវិន័យនៅពេលដែលគាត់បានឆ្លើយទៅចំពោះព្រះយេស៊ូវគ្រីស្ទគឺក្បត់ទាញយកក្រឹត្យវិន័យមកឆ្លើយដែលព្រះយេស៊ូវគ្រីស្ទបានសួរថាតើក្នុងក្រឹត្យវិន័យបានកត់យ៉ាងដូចម្តេចហើយបានហើយអ្នកយល់ជាដាងយ៉ាងដូចម្តេចក្រឹត្យវិន័យជាអ្វីក្រឹត្យវិន័យគឺជាច្បាប់នៃព្រះព្រះបានប្រទានច្បាប់ដល់លោកម៉ូសេព្រះបានប្រទានក្រឹត្យវិន័យដល់លោកម៉ូសេដើម្បីឲ្យលោកម៉ូសេនាំយកច្បាប់ទាំងអស់នោះទៅបង្ហាត់បង្រៀនទៅដល់សាសហេប្រឺឬក៏សាសអ៊ីស្រាអែលប្រយោជន៍ឲ្យគេរស់នៅដែលកោតខ្លាចព្រះពេញមួយជីវិតរបស់គេបានជានៅក្នុងសាសអ៊ីស្រាអែលគេតែងតែហៅច្បាប់នោះថាច្បាប់លោកម៉ូសេឬក៏ក្រឹត្យវិន័យនៃលោកម៉ូសេនៅពេលដែលអ្នកប្រាជ្ញបានច្បាប់នោះបានឆ្លើយយ៉ាងល្អព្រះយេស៊ូវគ្រីស្ទទ្រង់បានបញ្ជាក់ទៅលើចម្លើយរបស់អ្នកប្រៃនោះថាអ្នកឆ្លើយត្រូវហើយពីព្រោះក្នុងច្បាប់លោកម៉ូសេពិតប្រាកដបានបង្ហាញយ៉ាងដូចមកមែនតែចូលអ្នកធ្វើដូច្នោះចូលអ្នកធ្វើដូច្នោះមានន័យថាព្រះយេស៊ូវគ្រីស្ទកំពុងតែជំរុញឲ្យបំភ្លឺឬក៏រំលឹកឡើងវិញឲ្យអ្នកប្រៃច្បាប់ម្នាក់នេះទៅអនុវត្តយកព្រះវិន័យយកព្រះបន្ទូលរបស់ព្រះយកច្បាប់ដែលបានតាក់តែងនោះឡើងទៅប្រើសម្រាប់នឹងដឹកនាំជីវិតរបស់ផងគេនោះគេនឹងរស់នៅដល់ពិតប្រាកដនេះហើយជាក្រឹតវិន័យជាច្បាប់ដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានគាំទ្រតើព្រះយេស៊ូវគ្រីស្ទទ្រង់ហេតុអ្វីបានជាព្រះយេស៊ូវគ្រីស្ទទ្រង់យកប្រតិយទុកដាក់ជាមួយនឹងក្រឹតវិន័យផងដែរដែលទ្រង់មានបន្ទូលឆ្លើយថាត្រឹមត្រូវហើយក្រឹតវិន័យពិតជាសំខាន់ក្រឹតវិន័យនៅក្នុងគម្ពីរម៉ាថាយជំពូក5ខ17បានប្រាប់ថាកុំឲ្យស្មានថាខ្ញុំមកដើម្បីនឹងលើកក្រឹតវិន័យឬទំនេរពួកហោរាចោលឡើយខ្ញុំមិនមែនមកនឹងលើកចោលទេគឺមកនឹងឲ្យសម្រាប់វិញនេះជាសេចក្តីបញ្ជារបស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទទ្រង់មានបន្ទូលបានបញ្ជាក់ថា
វត្តមានរបស់ទ្រង់មិនមែននឹងលើកក្រឹតវិន័យចោលវត្តមានរបស់ទ្រង់មិនមែននឹងលើកទំនាយនៃពួកហោរាចោលប៉ុន្តែទ្រង់យាងមកគឺដើម្បីឲ្យបានសមរេចដើម្បីឲ្យក្រឹតវិន័យបានសមរេចដើម្បីឲ្យបាត់ទំនាយនៃពួកហោរាបានសមរេចដូច្នេះយើងឃើញថាព្រះយេស៊ូវគ្រីស្ទបានធ្វើឲ្យក្រឹតវិន័យបានសមរេចព្រះយេស៊ូវគ្រីស្ទបានធ្វើឲ្យទំនាយនៃពួកហោរាបានសមរេចបានជាយើងទ្រង់ឆ្លើយទៅចំពោះអ្នកប្រាជ្ញចាប់ថាអ្នកឆ្លើយត្រូវហើយគឺព្រះយេស៊ូវគ្រីស្ទទ្រង់បានលើកនៅក្រឹតវិន័យជាចម្បងសម្រាប់នឹងដឹកនាំដែរសម្រាប់នឹងដឹកនាំដែរហើយទ្រង់ក៏បានបង្ហាញថាទ្រង់នឹងបានធ្វើឲ្យក្រឹតវិន័យនៃព្រះបានសម្រេចតាមរយៈអង្គទ្រង់នៅក្នុងកាឡាទី ក្រឹតវិន័យជាអ្នកដែលដឹកនាំយើងរាល់គ្នាទៅឯព្រះគ្រីស្ទដើម្បីឲ្យយើងបានរាប់ជាសុចរិតដែលអាងសេចក្តីជំនឿអញ្ចឹងហើយបានជាកន្លែងនេះបញ្ជាក់ថាយ៉ាងម៉េចលោកសាវកពលបានលើកឡើងថាក្រឹតវិន័យគឺនាំឲ្យយើងស្គាល់ទៅដល់ឯព្រះគ្រីស្ទហើយយើងរាល់គ្នាបានរាប់ជាសុចរិតគឺអាងដោយសេចក្តីជំនឿភាពសុចរិតដែលព្រះបានហៅយើងថាជាសុចរិតគឺដោយព្រោះតែយើងមានសេចក្តីជំនឿ ឯក្រឹតវិន័យគឺគ្រាន់តែនាំយើងឲ្យទៅដល់ព្រះគ្រីស្ទតែដែលបានសុចរិតគឺសេចក្តីជំនឿលើអង្គព្រះយេស៊ូវគ្រីស្ទវិញនៅក្នុងកាឡាទី 2 ខ 16 បានបញ្ជាក់ថាយ៉ាងម៉េចយើងដឹងថាមនុស្សមិនបានរាប់ជាសុចរិតដោយប្រតាមក្រឹតវិន័យនោះឡើយគឺដោយសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទវិញហេតុនោះបានជាយើងជឿដល់ព្រះគ្រីស្ទយេស៊ូវដើម្បីឲ្យបានរាប់ជាសុចរិត ដោយសារសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទនោះមិនមែនដោយប្រព្រឹត្តតាមក្រឹតវិន័យទេពីព្រោះគ្មានមនុស្សណាបានរាប់ជាសុចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យនោះឡើយអមែនអរគុណព្រះយើងឃើញបានឃើញច្បាស់តាមរយៈកន្លែងនេះដែលលោកប៉ុលគាត់លើកបញ្ជាក់ម្ដងទៀតថាមនុស្សមិនបានរាប់ជាសុចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យទេអញ្ចឹងដែលយើងបានរាប់ជាសុចរិតមិនមែនដោយព្រោះតែក្រឹតវិន័យ ដែលយើងបានរាប់ជាសុចរិតគឺដោយព្រោះតែយើងមានសេចក្តីជំនឿលើអង្គព្រះយេស៊ូវគ្រីស្ទក្រឹតវិន័យគឺនាំយើងទៅឯព្រះគ្រីស្ទព្រះគ្រីស្ទបានសម្រេចតាមក្រឹតវិន័យហើយនឹងទំនាយនៃពួកហោរាដូច្នេះហើយបានជាយើងជឿដល់ព្រះគ្រីស្ទដែលយើងជឿដល់ព្រះគ្រីស្ទនោះឯងដែលបានរាប់យើងថាជាសុចរិតដោយសារសេចក្តីជំនឿដែលជឿដល់ព្រះគ្រីស្ទនោះឯង នោះមិនមែនដោយប្រព្រឹត្តតាមក្រឹតវិន័យទេពីព្រោះគ្មានមនុស្សណាម្នាក់បានរាប់ជាសុចរិតដោយសារក្រឹតវិន័យនោះឡើយគ្មានណាម្នាក់បានរាប់ថាល្អសុចរិតដោយព្រោះតែក្រឹតវិន័យនោះទេតែដែលបានរាប់ជាសុចរិតគឺដោយសារសេចក្តីជំនឿជឿលើព្រះយេស៊ូវគ្រីស្ទក្រឹតវិន័យមិនបានរាប់យើងថាជាសុចរិតទេតែដែលបានរាប់យើងថាជាសុចរិតគឺដោយសារយើងមានសេចក្តីជំនឿលើអង្គព្រះយេស៊ូវគ្រីស្ទមនុស្ស មិនបានរាប់ជាសុចរិតដោយក្រឹតវិន័យនោះឡើយនេះតាមរយៈកាឡាទី 2 ខ 16 ចូលមកក្នុងក្រឹតវិន័យដែលអ្នកប្រាជ្ញច្បាប់បានបង្ហាញដែលគាត់និយាយថាម៉េចត្រូវឯងត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះអ្នកឯងនេះយើងលំអិតចូលទៅក្នុងអំពីចិត្តអស់អំពីព្រលឹងអស់អំពីកម្លាំងអស់អំពីគំនិតព្រមទាំងអ្នកជិតខាង ឲ្យដូចខ្លួនឯងដូច្នេះអម្បាញ់មិញយើងបាននិយាយអំពីក្រឹតវិន័យក្រឹតវិន័យគឺត្រង់ធ្វើឲ្យសម្រេចក្រឹតវិន័យនាំយើងឲ្យស្គាល់ព្រះមនុស្សមិនបានរាប់ជាសុចរិតដោយសារក្រឹតវិន័យទេមនុស្សបានរាប់សុចរិតគឺដោយសារសេចក្តីជំនឿលើអង្គព្រះយេស៊ូវគ្រីស្ទក្រឹតវិន័យដែលអ្នកប្រាជ្ញច្បាប់បានលើកយកមកគឺមានទី 1 យើងឃើញអំពីត្រូវឲ្យស្រឡាញ់ព្រះអម្ចាស់ជាព្រះអ្នកឯង អំពីចិត្តអំពីព្រលឹងអំពីកម្លាំងអំពីគំនិតព្រមទាំងស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងអញ្ចឹងខ្ញុំចង់លំអិតទៅលើចំណុចទាំងអស់នេះស្រឡាញ់ព្រះអស់អំពីចិត្តស្រឡាញ់ព្រះអស់អំពីព្រលឹងស្រឡាញ់ព្រះអស់អំពីកម្លាំងស្រឡាញ់ព្រះអស់អំពីគំនិតបានជាខ្ញុំមានជារូបភាពមួយហើយរូបភាពនេះជាតំណាងនៃមនុស្សយើងដែលនៅដែលមានលក្ខណៈដូចរូបភាពនេះគឺតំណាង ឲ្យរូបមនុស្សយើងហើយរូបភាពនឹងខ្ញុំបានគូសចេញជាសតុបរង្វង់ហើយអស់អ្នកបងប្អូនអាចមើលបានរង្វង់ខាងក្នុងពណ៌លឿងសតុបខាងក្នុងពណ៌លឿងហ្នឹងគឺព្រលឹង
ือประลังให้สตอปบรรทอนนั้นปอบไตเมย์นั้นคือจัดให้สตอปปอบกาชุกนั้นคือกลมนัดสตอปปอบใบตองนั้นคือกลมลังได้ที่ขังกราวตรงเวอร์ได้บ้องบังหันสลายเปรย์ออกไปประลังสลายเปรย์ออกไปจัดสลายเปรย์ออกไปกลมนัดไอ้นั้นสลายเปรย์ออกไปกลมลังไอ้เรื่องนี้ยังโจ้ต่อขนมจุ่มหน่อยมวยคือจะหลังเปรย์อ้ออมปีประลังบางยองตัดตามผู้เปรย์กุมปีโลกบัตรบานบางไฮน์ทายยังไม่เปรย์เยโฮวาตรงยกทุลีได้หมดโซนทวีจิมนุตรงพร้อมชาวดังห้ามบรรจุตะขนมรุ่นจุ่มหม้อนุก็ตรอลับจิมมี่ประลังรุ่นหลังจึงประลังรุ่นหลังคือที่กิจการระบบของเปรย์เปรย์เยโฮวาบานพร้อมชาวดังห้ามบรรจุហើយមនុស្សយើងក៏មានប្រលឹងរស់ឡើងមនុស្សត្រូវបានដាក់ប្រលឹងប្រលឹងត្រូវបានដាក់ឲ្យដោយអំណាចព្រះជេស្តានៃព្រះយេហូវ៉ាដែលទ្រង់បានដាក់ប្រលឹងទៅក្នុងជីវិតរបស់មនុស្សហើយគេក៏រស់ឡើងនេះគឺខាងក្នុងមុនគេនោះគឺប្រលឹងនោះឯងនៅក្នុងអេសេគៀលជំពូក18ខ4ប្រាប់ថាម៉េចមើលប្រលឹងទាំងអស់ជារបស់ផងអញអោទោះទាំងប្រលឹងនៃឪពុកនិងប្រលឹងនៃកូនផងក៏ជារបស់ផងឯងដូចគ្នាឯប្រលឹងណាដែលធ្វើបាបប្រលឹងនោះឯងនឹងត្រូវស្លាប់វិញនេះបញ្ជាក់ថាយ៉ាងម៉េចអស់ទាំងប្រលឹងគឺជារបស់ផងព្រះទោះទាំងរបស់ឪពុកទោះទាំងរបស់កូនគ្មានណាជាកម្មសិទ្ធិឪពុកមិនមែនជាកម្មសិទ្ធិប្រលឹងរបស់កូនកូនក៏មិនមែនជាកម្មសិទ្ធិប្រលឹងរបស់ឪពុកប៉ុន្តែទាំងឪពុកទាំងកូនប្រលឹងទាំងឪពុកប្រលឹងទាំងកូនគឺកម្មសិទ្ធិរបស់ផងព្រះកម្មសិទ្ធិរបស់ព្រះហើយគ្មានប្រលឹងណាមួយដែលមិនមែនជារបស់ផងព្រះអង្គបានជិះក្នុងខកពីកន្លែងនេះបញ្ជាក់ថាមិនប្រលឹងណាដែលធ្វើបាបប្រលឹងនោះនឹងត្រូវស្លាប់តែបើប្រលឹងណាសរសើរដំណកងព្រះប្រលឹងនោះនឹងរស់ឡើងវិញបានជិះនៅក្នុងគម្ពីរលូកាបានបញ្ជាក់ថាម៉ារីគាត់បានប្រកាសថាប្រលឹងខ្ញុំដំណកងដល់ព្រះនាងម៉ារីគាត់បញ្ជាក់ថាអ្វីដែលនៅក្នុងចម្រើនចិត្តរបស់គាត់គឺជាប្រលឹងនឹងប្រលឹងរបស់គាត់នឹងគឺជាប្រលឹងដែលដំណកងដល់ព្រះប្រលឹងរបស់គាត់មិនមែនជាប្រលឹងដែលធ្វើបាបទេប៉ុន្តែគឺជាប្រលឹងដែលដំណកងដល់ព្រះបានជាកន្លែងនេះសំខាន់ច្បាប់ដែលអ្នកច្បាប់បានលើកមកនិយាយគឺស្រឡាញ់ព្រះអស់ពីប្រលឹងគឺឲ្យប្រលឹងខាងក្នុងដែលជាស្នាព្រះហស្តរបស់ព្រះនោះសរសើរដំណកងដល់ព្រះអង្គកុំឲ្យប្រលឹងដែលនៅខាងក្នុងដែលជាស្នាព្រះហស្តរបស់ព្រះនោះត្រឡប់ទៅជាប្រលឹងដែលធ្វើបាបគឺត្រូវតែជាប្រលឹងដែលស្រឡាញ់ព្រះអង្គអស់ពីប្រលឹងស្រឡាញ់ព្រះអង្គអស់ពីប្រលឹងចូលមកក្នុងចំណុចមួយទៀតគឺសតពនៃចិត្តពីប្រលឹងហើយគឺចិត្តជាយ៉ាងណែមិនដាច់ដែរចិត្តក៏ជាទីចម្រើខាងក្នុងដែរចិត្តជាទីចម្រើខាងក្នុងនៅក្នុងកពីតំណុកដំកាំងចំពោះការសបងខ19ថាម៉េចគ្រាដែលទូបង្គំមានគំនិតសាន់វ័នក្នុងចិត្តជាច្រើននោះសេចក្តីកំសាន្តចិត្តដែលត្រង់ក៏ជាទីរីករាយដល់ប្រលឹងទូបង្គំវិញនេះគ្នាកន្លែងនេះបញ្ជាក់ថាយ៉ាងម៉េចគំនិតសាន់វ័នទៅពេលដែលគំនិតរបស់ផងយើងនេះពោពេញទៅដោយច្រើនស្មុគស្មាញមានបញ្ហាច្រើនវាច្រើនយ៉ាងអណែកក្នុងចិត្តនោះយ៉ាងម៉េចសេចក្តីកំសាន្តចិត្តនៃទ្រង់ក៏ជាទីរីករាយដល់ប្រលឹងទូបង្គំបានជាយើងមើលឃើញក្នុងចំណុចនេះមាន3ផ្នែកដែលបង្ហាញយើងឃើញមានប្រលឹងមានចិត្តហើយនិងមានគំនិតអញ្ចឹងយើងឃើញថាម៉េចចិត្តនេះត្រូវបានកំសាន្តដោយព្រះចិត្តនេះត្រូវបានកំសាន្តដោយព្រះបន្ទូលចិត្តនេះត្រូវបានកំសាន្តដោយព្រះចេស្តារបស់ព្រះបានជាការកំសាន្តដែលមកពីព្រះនោះឯងដែលធ្វើឲ្យរីករាយដល់ប្រលឹងដែលបើទោះជាគំនិតរបស់ផងយើងស្មុគស្មាញក៏ដោយបើទោះជាគំនិតរបស់ផងយើងត្រូវបានដូចជាផ្ទាល់ក៏ដោយតែព្រះតែកន្លែងនេះបានបញ្ជាក់ថាយ៉ាងម៉េចតែព្រះកំសាន្តដល់ចិត្តកំសាន្តដល់ចិត្តព្រះពុទ្ធថានៅពេលដែលព្រះបន្ទូព្រះកំសាន្តដល់ចិត្តពលគំនិតរបស់ផងយើងនឹងរីកតាមនោះដែរប៉ុន្តែបើសិនជាគំនិតរបស់ផងយើងពោពេញទៅដោយភាពស្មុគស្មាញហើយចិត្តនេះពោពេញទៅដោយសេចក្តីខ្វល់ខ្វាយនោះយ៉ាងម៉េចនោះក៏ក្រំក្រេដល់ព្រលឹងផងបានជាកន្លែងនេះបញ្ជាក់ច្បាស់ណាស់ថាយ៉ាងម៉េចបើទោះជាទូបង្គំមានគំនិតដែលអណៃអណន់ដែលច្រើនក៏ដោយតែព្រះបានកំសាន្តចិត្តពេលព្រោះគំនិតបានកើតចេញមកអំពីចិត្តបានជាមានសេចក្តីកំសាន្តចិត្តជាច្រើនដើម្បីឲ្យគំនិតនឹងបានស្រាយឡើងបានធូរឡើងបានប្រសើរឡើងហើយនៅពេលដែលចិត្តនោះត្រូវបានកំសាន្តហើយប្រលឹងនោះក៏ជាទី
រីករាយដែររីករាយដល់ប្រដងព្រលឹងតាមទៀតផងនៅក្នុងចំណុចមួយទៀតគម្ពីរម៉ាថាយជំពូក9ខ4ព្រះយេស៊ូវទ្រង់ឆ្វេងយកគំនិតគេក៏មានព្រះបន្ទូលថាហេតុអ្វីបានជានរគ្នាមានគំនិតអាក្រក់ក្នុងចិត្តដូច្នេះអញ្ចឹងយើងឃើញថាគំនិតគឺស្ថិតនៅក្នុងចិត្តចិត្តហើយបានមានគំនិតចុះបើចិត្តនោះពោពេញទៅដោយអំណរគំនិតនោះក៏ស្រស់ថ្លាជាមួយនឹងគ្នាតែបើចិត្តនោះពោពេញទៅដោយសេចក្តីស្មោះគ្រោះគំនិតនោះក៏ចេញមកមានភាពប្
Joel cũng nói kể, mình thấy Phật ông Joel đó đi chùm rau này chất kê thang thơ tiết. Thế Phật ông bản Joel ta đã đuông bởi lưng rồi bỏ phong kê thang thơ tiết. Bạn chỉ nhìn khởi thay giá mạch. Trong chuyên Joel cũng nói kể, hay là với bạn chỉ cũng nứt ạc rõ được nông chất. Hay là với bạn chỉ mình cũng nứt ạc rõ nông chất. Hay là với mình cũng nứt ạc rõ để xác nông chất nâng ạc rõ. Chất ạc rõ nó ấy mà bản đá lại mình chỉ cũng nứt ạc rõ. Hay trong chuyên Joel đó, đó cái này, đó cũng nứt ạc rõ rồi bỏ kê. Đó chất rồi bỏ kê, để chất bỏ kê bộ bình tự đại sức rõ. Hay cầm nứt kê nó có chênh mẫu chỉ sức rẻ ạc rõ, tam rẻ chạy chất ạc rõ rồi bỏ phong kê nó màu. Nó không mà thay chất phúc buôn được khó đọc bằng phía thay cho mạch. Bê nô bà Giê-xu có chấp tăng bà ca, cứ bà ca ấy, cứ bà ông bà ca ai mà đúc prai chất. Prai chất, dân chất chân nói xong thân à, bà chết bà chất nó ạc rõ cho prai màu. Bà chất nó thua báp cho lôn tu. Bà chất nó to chụp tổ tăng cho mùi nông prai cho ơn krep, chân cho prai chất. Chỉ ca đại xong khăn bằng phật. Vì bố chất này ai đại nôm ai bởi lưng bàn rỉ rỉ. Hai chất này ai có nôm ai cầm nứt bàn rỉ rỉ đại. Chô prai chất. Bạn chỉ bảo mình bởi tụ ta chô prai chất. Chô prai chất. Chô prai chất. Prai chất trên ông bí, ông bởi bám. Hai tờ tua bởi ông chỉ bởi đại đất nôm chỉ vấn vĩnh. Luân tua hai prai chất. Ní xâm khăn bà chỉ dân khơi ta chất ní. Sầm khăn nha, vì bố chất này ai đại bản đá ở miền cùng đất xem xem cả lần. Anh nói về đại chất ban bản đá ở miền cùng đất nụ ai ban bằng hai trên một chỉ cầm lắng, cứ trên chỉ rụp riêng khăn cào, chỉ tổng vơ khăn cào, anh nói hai đại cả hạt cầm lắng, đại dân mơ khơi. Chân sở rộp lắng với dân khơi như mấy. Màn chức, cơ vị này cả lại, nó không bệnh bật tu cả lại như thế mấy. Áo sở lãnh bệnh, cứ chạp đám tăng phía nam áo, chạp đám tăng phía khăn khăn nó, tăng phía bật lưng. Sở lãnh bệnh tăng phía bật lưng. អស់ពីព្រលឹងស្រឡាញ់ព្រះអស់ពីចិត្តស្រឡាញ់ព្រះអស់ពីចិត្តស្រឡាញ់ព្រះអស់ពីគំនិតស្រឡាញ់ព្រះអង្គអស់ពីគំនិតហើយស្រឡាញ់ព្រះអស់ពីកម្លាំងអញ្ចឹងខាងក្នុងទាំងអស់ទាំងព្រលឹងទាំងចិត្តទាំងគំនិតគឺស្រឡាញ់ព្រះហើយខាងក្រៅក៏បានបង្ហាញថាគាត់ពិតជាស្រឡាញ់ព្រះអង្គមែនគឺបង្ហាញចេញជាកម្លាំងខាងក្រៅអ្វីដែលជាផលផ្លែខាងក្រៅអានេះបងប្អូនហើយតើធ្វើដូចម្តេចក្រៅពីនេះ នាំមកទទួលបានសេចក្តីសង្គ្រោះតើក្រៅពីនេះនាំឲ្យមានជីវិតអកលតើធ្វើដូចម្តេចដើម្បីឲ្យបានជីវិតអកលប្រែចិត្តជាការពិតប្រកបក្រៅពីនេះមិនបានរាប់យើងថាជាសុចរិតទេប៉ុន្តែប្រែចិត្តទទួលជឿព្រះយេស៊ូវគ្រីស្ទនោះហើយដែលនាំឲ្យយើងបានជីវិតអកលនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក 3 ខ 15-16 មិនត្រូវវិន័យឡើយគឺអមមានជីវិតអស់អកលអញ្ចឹងដើម្បីឲ្យបានជីវិតអកលគឺទទួលព្រះរាជបុត្រាជាព្រះតែមួយមិនមែនឲ្យយល់ថាក្រឹតវិន័យនឹងនាំឲ្យបានជីវិតអកលទេគឺតាមព្រះរាជបុត្រាព្រះយេស៊ូវគ្រីស្ទនោះឯងដែលធ្វើឲ្យយើងទទួលបាននូវជីវិតអស់អកលក្រឹតវិន័យគ្រាន់តែនាំឲ្យយើងស្គាល់ព្រះក្រឹតវិន័យគឺព្រះអង្គបានសម្រេចក្រឹតវិន័យមិនបានរាប់ថាជាសុចរិត ដែលយើងរាប់ថាសុចរិតគឺដោយសារព្រះយេស៊ូវគ្រីស្ទដោយសារសេចក្តីជំនឿដែលយើងទទួលជឿព្រះយេស៊ូវគ្រីស្ទនៅឯងដែលធ្វើឲ្យយើងទទួលបានជីវិតអស់អកលចូលប្រែចិត្តពីបាបបាត់ព្រះទ្រង់ស្រឡាញ់ស្រឡាញ់យើងហើយព្រះអង្គស្រឡាញ់យើងមុនដែលយើងស្រឡាញ់ព្រះអង្គទៅទៀតស្រឡាញ់នៃព្រះឲ្យអស់អំពីចិត្តពីព្រលឹងពីគំនិតហើយនិងពីកំឡាំងជឿព្រះរាជបុត្រទទួលព្រះយេស៊ូវគ្រីស្ទព្រះអង្គនោះឯងជាផ្លូវដែលនាំ
chấp bắp kê chạp đâm kết lãng vĩnh. Ta kê rơ vĩnh ấy, nòm ỏi bàn tử tu chì vứt ọc có. Rứ có tầm biên rập biếp môi na, đại nòm ỏi tử tu bàn chì vứt ọc có. Miền biếp mũi, cứ tử tu bà Giê-xu Christ chì prea, nụ hai đại nòm ỏi miền chì vứt ọc có. Sở lãnh prea ọc bì chật, sở lãnh prea ọc bì prô lưng, sở lãnh prea ọc bì cùm nật, sở lãnh prea ọc bì cùm lăng. Tên ọc nụ ai, đại thua ở dương.
ទទួលបានជីវិតអស់កលគឺស្រឡាញ់ព្រះយេស៊ូវគ្រីស្ទទទួលព្រះយេស៊ូវគ្រីស្ទប្រែចិត្តមកទទួលព្រះយេស៊ូវគ្រីស្ទនោះហើយដែលនាំឲ្យយើងទទួលបានជីវិតអស់កលចូលមកក្នុងចំណុចទី2ដែលខ្ញុំចង់បង្ហាញចំណុចនេះគឺនិយាយអំពីសំណួរដែលអ្នកប្រាជ្ញច្បាប់នោះបានសួរអ្នកប្រាជ្ញច្បាប់បានសួរថាយ៉ាងម៉េចរួចពីគាត់សួរអំពីជីវិតអស់កលហើយឥឡូវនេះគាត់សួរអំពីសំណួរមួយទៀតគឺតាក់ទងជាមួយនឹងតើអ្នកណាជាអ្នកជិតខាងខ្ញុំអ្នកប្រាជ្ញច្បាប់នោះអញ្ចឹងហើយបានជាព្រះយេស៊ូវគ្រីស្ទទ្រង់ក៏បានលើកយកការពន្យល់ដោយប្រើជារឿងប្រៀបប្រដូចអញ្ចឹងកន្លែងនេះយ៉ាងម៉េចអ្នកប្រាជ្ញច្បាប់នោះគាត់តាំងខ្លួនជាអ្នកសុចរិតហើយគាត់ក៏ទូលសួរថាតើអ្នកណាជាអ្នកជិតខាងខ្ញុំព្រះយេស៊ូវមានបន្ទូលឆ្លើយថាមានមនុស្សម្នាក់កំពុងធ្វើដំណើរពីក្រុងយេរូសាឡឹមទៅឯក្រុងយេរូសាឡឹមគាត់ធ្លាក់ទៅក្នុងកណ្ដាប់ដៃពួកចោរវាប្លន់ព្រមទាំងធ្វើបាបគាត់ឲ្យរបួសជាទម្ងន់អញ្ចឹងនេះជារបៀបដែលព្រះយេស៊ូវគ្រីស្ទទ្រង់ពន្យល់ទៅដល់អ្នកប្រាជ្ញច្បាប់នៅពេលដែលអ្នកប្រាជ្ញច្បាប់គេចោទជាសំណួរឲ្យព្រះអង្គបានប្រើជារឿងប្រៀបប្រដូចដើម្បីឲ្យគេយល់អំពីតើអ្នកណាជាអ្នកចិត្តខាងខ្ញុំនៅពេលដែលមានអ្នករបួសម្នាក់កំពុងតែរបួសតាមផ្លូវដោយសារចោរប្លន់គាត់ខ្ញុំឃើញមានមនុស្សដែលដើរកាត់មានសង់មួយដើរកាត់នោះហើយក៏វាងហួសទៅមានលីវីម្នាក់បានដាប់មកហើយក៏ដើរហួសទៅដែរតែក៏មានម្នាក់ទៀតគឺសាមារីគាត់ដើរមកហើយគាត់មានចិត្តក្តួលអាណិតគាត់ចូលទៅរុំរបួសគាត់យកទៅឯផ្ទះសំណាក់ហើយគាត់ថែទាំហើយគាត់ប្រាប់ឲ្យអ្នកដតីទៀតជួយថែទាំហើយគាត់នឹងត្រឡប់មកវិញអញ្ចឹងយើងឃើញថាម៉េចពួកសង្ឃគឺជាអ្នកណាពួកសង្ឃហើយបានជាគាត់កិច្ចអំពើដាហួសយើងចង់ដឹងថាពួកសង្ឃគឺជាអ្នកដែលចាត់ចែងការងារនៅក្នុងព្រះវិហារគឺជាអ្នកថ្វាយអញ្ញបូជាហើយពួកលេវីនេះគឺមកពីពួកអកសម្ពន្ធលេវីគេមានតួនាទីជាជំនួយការពួកសង្ឃដូចជាបោសសម្អាតវិហារចាក់ជំនួយការងារផ្នែកធ្វើដង្វាយអញ្ញបូជានិងបិទបើករបងវិហារហើយនឹងធ្វើឲ្យផ្សេងផ្សេងហើយសាសសាមារីនេះបើនិយាយទៅគាត់ជាអ្នកខេតសាមារីគាត់នៅជាប់នឹងយូដានឹងឯងហើយពួកយូដាហៅប្រជាជនសាមារីថាសាសសាមារីដោយសារសាសប្រជាជននៅសាមារីនឹងខេតសាមារីនឹងបានរស់នៅរៀបការជាមួយនឹងជនចំណូលស្រុកនៅកាលពីយូរលង់ណាស់មកហើយអញ្ចឹងទៅពួកយូដាបានរាប់ថាពួកសាសសាមារីជាសាសដែលមិនស្អាតហើយគេអត់រាប់រកទេអញ្ចឹងយើងឃើញថាពួកសង្ឃក៏ដើរកិច្ចពួកលេវីក៏ដើរកិច្ចតែសាសសាមារីម្នាក់នេះគាត់បោគាត់ឃើញហើយគាត់មានចិត្តក្តួលអាណិតគាត់ក៏យកចិត្តទុកដាក់ថែទាំអ្នកដែលរងរបួសនោះរហូតតទៅជាអញ្ចឹងមកជាព្រះអង្គសួរថាតើក្នុងចំណោមមនុស្សទាំងអស់នោះអ្នកណាដែលជាអ្នកចិត្តខាងអ្នកច្បាប់គាត់ឆ្លើយថាគឺជាម្នាក់ដែលមានចិត្តក្តួលអាណិតនោះឯងអញ្ចឹងហើយបានជាព្រះយេស៊ូវគ្រីស្ទទ្រង់មានបន្ទូលឆ្លើយថាយ៉ាងម៉េចចូលទៅចុះហើយប្រព្រឹត្តយ៉ាងដូចនោះដែរចូលទៅហើយប្រព្រឹត្តយ៉ាងដូចនោះដែរឲ្យប្រព្រឹត្តការទាំងអស់នោះតាមអ្វីដែលបានឃើញអញ្ចឹងប្រព្រឹត្តអ្វីខ្លះអើបងប្អូនហើយចុះខ្ញុំចង់បង្ហាញទី1យើងឃើញសាសសាមារីនោះក៏បានឃើញនៅពេលដែលគាត់បានឃើញគាត់ប៉ះពាល់ដល់ចិត្តរបស់គាត់គឺគាត់ចាប់ផ្ដើមគាត់មានចិត្តក្តួលអាណិតនៅពេលដែលគាត់មានចិត្តក្តួលអាណិតគាត់យ៉ាងម៉េចគាត់ចូលទៅហើយគាត់ទៅរងគាត់ទៅព្យាបាលតាមរបៀបរបបរបស់គាត់ហើយបន្ទាប់ពីគាត់ចូលទៅចិត្តហើយព្យាបាលហើយគាត់ក៏មិនទុកចោលទេគាត់យកអ្នកដែលរបួសនោះដឹកទៅព្យាបាលនៅក្នុងទីកន្លែងនៅផ្ទះសំណាក់ហើយថែរក្សាគាត់សាសសាមារីនឹងគាត់ថែរក្សាអ្នករងរបួសនោះទៀតមិនថែមតែប៉ុណ្ណោះទៀតគាត់យ៉ាងម៉េចទៀតគាត់បានប្រាប់ទៅដល់អ្នកដទៃទៀតឲ្យចូលរួមថែរក្សាដែរមិនមែនមានតែគាត់ម្នាក់ទេដែលត្រូវថែរក្សាប៉ុន្តែគាត់ប្រាប់ទៅដល់ម្ចាស់ផ្ទះនោះថាឲ្យថែរក្សាគាត់ផងហើយគាត់នឹងត្រឡប់មកវិញអញ្ចឹងយើងឃើញមាន7ចំណុចដែលសាសសាមារីនោះបានធ្វើបានបង្ហាញគឺគាត់ឃើញនាំមកគាត់មានចិត្តក្តួលអាណិតហើយគាត់ក៏ចូលទៅហើយគាត់ក៏ដឹកនាំគាត់ថែរក្សាគាត់ហៅអ្នកដទៃទៀតឲ្យមកចូលរួមថែរក្សាហើយគាត់សន្យានឹងមកវិញការនេះធ្វើឲ្យយើងឃើញអំពីព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទនៅពេលដែលព្រះអង្គបានលះបង់ភាពជាព្រះមកប្រសូតជាមនុស្សទ្រង់មានចិត្តក្តួលអាណិតដល់មនុស្សទ្រង់មានចិត្តក្តួលអាណិតដល់អ្នកដែលកំសត់ខាងវិញ្ញាណទ្រង់មានចិត្តក្តួលអាណិតដល់អ្នកដែលជាប់នៅសេចក្តីស្លាប់បានជាព្រះអង្គចូលទៅក្នុងមនុស្សជាតិហើយក៏ព្រះអង្គចាប់កំណើតជាមនុស្សហើយព្រះអង្គដឹកនាំគេព្រះអង្គបង្ហាត់បង្រៀនគេព្រះអង្គថែទាំគេមិនត្រឹមតែប៉ុណ្្នឹងទេនៅពេលដែលព្រះអង្គបានយាងទៅឋានសួគ៌ទ្រង់បានបង្ហាត់ទៅដល់ពួកសាវកថាឲ្យថែរក្សាកូនជាមព្រះអង្គផងអញ្ចឹងព្រះអង្គបានផ្ដាំឲ្យពួកសាវកគេថែរក្សា
ថែរក្សាបន្តទៅទៀតអញ្ចឹងហើយយើងឃើញថាព្រះអង្គឲ្យគេបានថែរក្សាបន្តដែរប៉ុន្តែនៅពេលដែលព្រះអង្គបានប្រាំឲ្យគេថែរក្សាហើយទ្រង់ក៏យាងទៅឯនគរស្ថានសួគ៌ហើយទ្រង់ក៏បានសន្យាថាទ្រង់នឹងមកវិញម្ដងទៀតអញ្ចឹងហើយអ្នកជារបៀបដែលយើងឃើញនៅក្នុងព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានធ្វើចុះសម្រាប់ជីវិតយើងអស់អ្នកបងប្អូនហើយខ្ញុំចង់សួរសំណួរដល់អ្នកបងប្អូនវិញតើអ្នកណាជាអ្នកចិត្តខាងខ
chẳng nẹt nẹt chật khang rồi bọc nhom cứ chia bảy kri bảy kri bảy Jesus kri cứ chia nẹt chật khang rồi bọc nhom cứ chia mình nẹt đại miền chất cứ đuôi anh đất đặc nhom đồng anh ta là nai chia nẹt chật khang rồi bọc nẹt anh em bằng phổn bảy kri bị tu thả từ cho nẹt bọc bớt bám giang được chân đầu ta là nai chia nẹt chật khang rồi bọc nẹt anh em bằng phổn trên từ cầu hai bọc bớt giang được chân đầu ta anh em bằng phổn khơi nhà vơi ta anh em bằng phổn miễn chất chỉ giang đôi mày đây là bây giờ anh em bằng phổn ta anh em bằng phổn phối chỉ giang đôi mày đại ta anh em bằng phổn nâng mô mà đang tiết là bây nâng mơ kế đại rồi thế chương hai xong bị cha thân à ta là na chỉ nhận chất khang nhom sầm lập nhom bạch kri chỉ nhận chất khang nhom ta là na chỉ nhận chất khang bao nhiêu cứ chạy từ mở hỏi phơ tam cùng rú rồi bảo bạch Jesus Christ nô hai dương khơi tha nè na chỉ nè chất khang nhom hỏi kế nâng khơi tha bạch Jesus Christ cứ chỉ nè chất khang rồi bảo kế xong bạch ông bạch tiền bồ xong bận chập chỉ muốn nâng khnì đó chỉ cái ati than bảo bạch bạch Jesus ấy tụng cùng ao con bạch ông nô tụng cùng bàn riêng bạch bản tu chỉ muốn nâng khnì này sau một phần tuần này bảy đức nam chư vật tu bổn cung cầu bề sau phần tiền po đó cầm chư nôm ri bà bà ông tu tiền phan đầy ok ban chỉ cầm ru chỉ nè đại tranh tự bẩm bình bẩm bình càng nghe thoại bề chỉ nè đại miên chất cứ đồ là nè chỉ nè đại bẩm ra bà ông đại ông nọ đại phần mà cha ơi tu bổn cung sống át thi than phái càng nick nô phần niệm bảy Jesus Christ amen